ទស្សនិកជនជាទីគោរពបន្តមើលទទួលជ្រាបអំពីព័ត៌មានថ្មីមួយពាក់ព័ន្ធទៅនឹងក្រុមហ៊ុនផលិតរថយន្តអគ្គិសនីទេស្លាបានប្រកាសបង្ហាញពីរបាយការណ៍ប្រាក់ចំណូលនិងប្រាក់ចំណេញប្រចាំត្រីមាសទី3ឆ្នាំ2021របស់ខ្លួនដោយនៅក្នុងនោះផងដែរទាំងប្រាក់ចំណូលនិងប្រាក់ចំណេញគឺទទួលបានច្រើនលើសពីការរំពឹងទុកហើយអ្វីដែលពិសេសទៀតនោះគឺបញ្ហាកង្វះខាតបន្ទះឈីបជាសកលគឺមិនបានប៉ះពាល់ឬក៏រារាំងដល់ការលក់រថយន្
ក្រុមហ៊ុនផលិតរថយន្តអគ្គិសនីទេស្លាបានប្រកាសបង្ហាញរបាយការណ៍ប្រចាំចំនួននិងប្រចាំចំណេញប្រចាំត្រីមាសទី3ឆ្នាំ2021ដោយទទួលបានច្រើនជាងការរំពឹងទុកជាពិសេសគឺបញ្ហាកង្វះខាតបន្ទះឈីបជាសកលមិនបានអេរេរាំងនិងប៉ះពាល់ដល់ការលក់រថយន្តរបស់ទេស្លាឡើយនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាននីគីអេស៊ីនៅថ្ងៃទី21ខែតុលាឆ្នាំ2021 នៅក្នុងរយៈពេល3ខែក្រុមហ៊ុនទេស្លាបានអេរីកាមើលថាខ្លួនទទួលបានប្រាក់ចំណេញរហូតដល់1.62ពាន់លានដុល្លារអាមេរិកដែលជាចំនួនខ្ពស់បំផុតហើយច្រើនជាងទ្វេដងបើធៀបទៅនឹងត្រីមាសទី3កាលពីឆ្នាំមុនមានត្រឹមតែ331លានដុល្លារអាមេរិកប៉ុណ្ណោះ ក្នុងត្រីមាសទី3នេះក្រុមហ៊ុនផលិតរថយន្តអគ្គិសនីដែលឈានមុខគេមួយនេះរកប្រាក់ចំណូលសរុបបានចំនួន13.76ពាន់លានដុល្លារអាមេរិកហើយបើធៀបទៅនឹងឆ្នាំមុនគឺកើនឡើងប្រមាណ57%ដែលវាគឺជាកំណត់ត្រាមួយខ្ពស់សម្រាប់ក្រុមហ៊ុនផលិតរថយន្តអគ្គិសនីអាមេរិកផងដែរ បាទទោះបីជាត្រីមាសទី3នេះក្រុមហ៊ុនទេស្លាទទួលប្រាក់ចំណេញខ្ពស់ក្តីប៉ុន្តែក៏ជួបវិបត្តិបញ្ហាមួយចំនួនដូចជាកង្វះខាតឧបករណ៍អេឡិចត្រូនិកការកកស្ទះនៅកំពង់ផែនិងការដាច់ចរន្តអគ្គិសនីដែលបញ្ហានេះបានជះឥទ្ធិពលដល់សមត្ថភាពក្នុងការផលិតព្រោះតែរោងចក្រមិនអាចដំណើរការបានក្នុងល្បឿនពេញ ក្រុមហ៊ុនเทสลาក៏បានរំលឹកផងដែរថាការទទួលបានប្រាក់ចំណេញខ្ពស់នេះក៏ដោយសារតែសង្វាក់ផលិតកម្មនៅក្នុងប្រទេសចិនបានដំណើរការដោយរលូននិងជាពិសេសគឺតម្រូវការរថយន្តរបស់เทสลาនៅក្នុងទីផ្សារប្រទេសមួយនេះច្រើនជាងបណ្ដាប្រទេសផ្សេងៗទៀតនៅលើពិភពលោក ក្រុមហ៊ុនផលិតរថយន្តអគ្គិសនីរបស់អាមេរិកមួយនេះមិនបានបង្ហាញពីតួលេខនៃការលក់ចេញរថយន្តសរុបនៅក្នុងត្រីមាសទី3ឡើយ ក៏ប៉ុន្តែសមាគមរថយន្តដឹកអ្នកដំណើរចិនហៅកាថា CPCA បានបញ្ជាក់ថាទេស្លាលក់រថយន្តបានចំនួន 52,153 គ្រឿងនៅក្នុងប្រទេសចិននៅក្នុងត្រីមាសទី3 ខណៈដែលនៅទូទាំងពិភពលោកមានចំនួនសរុបចំនួន 241,300 គ្រឿងដែលបានកើនឡើង 77% បើធៀបទៅនឹងឆ្នាំមុន កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ